ប្រិមត្តជាទីមេត្រីសំណាងហ៊ូសថ្លែងបរស់ម្នាក់លួងសងសាទៅញ៉ាំសាច់អាំងហើយខ្ច້ອງថែមួយចានស្រាប់តែបះគុជមួយគ្រាប់ដែលមានដំลายរហូតទៅដល់ចាថាតើគុជនោះមានដំลายយ៉ាងណានោះឥឡូវយើងតាមដាន program លំអស្ទែងអស់គ្នា ប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយនៅថ្ងៃទី24ខែសីហាឆ្នាំ2022កន្លងទៅនេះមានការរាយការណ៍ពីរឿងរ៉ាវលៀបសំណាងរបស់គូស្នេហ៍មួយគូដែលនាំគ្នាទៅញ៉ាំសាច់អាំងឆ្លងថ្ងៃកំណត់ស្រាប់តែហែងចូលប្រទះឃើញកុជមួយគ្រាប់ដម្លៃមិនចេះតិចលានបានក្នុងនោះដែរខាងប្រុសបានឲ្យដឹងថាកាលពីថ្ងៃទី11ខែសីហាឆ្នាំ2022កន្លងទៅនេះខ្លួននឹងសងសាប្រមទាំងញាតមន្តមួយចំនួនទៀត បាននាំគ្នាទៅញ៉ាំសាច់អាំងមួយកន្លែងនៅក្បែរផ្ទះដើម្បីជាការអបអរដល់ថ្ងៃកំណើតរបស់ខាងស្រីដោយលាយគណៈកំពុងញ៉ាំមួយផ្លែសង្ស្ការរបស់ខ្លួនក៏បាននាំញ៉ាត់មិនទៅយករបស់ញ៉ាំថែមទៀតដោយបានយកខ ճ ងមួយចានផងដែរក្រោយពីញ៉ាំខ ճ ងនោះបានមួយសន្ទុះស្រាប់តែខ្លួនបានខាំចំរបស់អវយវម្យ៉ាងរឹងរឹងនៅក្នុងសាច់ខ ճ ងហើយដំបូងក៏គិតថាជាដុំថ្មតូចតូចដោយសារតែគេលាងខ ճ ងមិនបានស្អាត តែក្រោយពីខ្ជាក់ចេញមកហាក់ដោយជាផ្លែចិត្តព្រោះតាមពិតទៅគឺជាគុជមួយគ្រាប់តូចបងប្អូននៅទីនោះក៏នាំគ្នាឆ្ងល់មិនតិចនោះដែរហើយក៏គិតគូគ្នាយកគុជនោះមកផ្ទះសិនក្រោយមកពួកគេក៏ចាប់ដើមទៅរកព័ត៌មាននៅលើអ៊ីនធឺណិតស្រាប់តែប្រទេសឃើញថាគុជមួយគ្រាប់នេះគឺជាគុជមេឡូដែលកំពុងតលើបៃណាក្នុងបណ្ដាញសង្គមខាងស្រីក៏បានប្រាប់ខាងប្រុស អ um uh, so ោយកទៅកន្លែងជំនាញដើម្បីពិសោតឲ្យมันយู่ប៉ុន្មានខាងមន្ទីរពុយសោតក៏បានអះអាងបញ្ជាក់ថាគុជមួយគ្រាប់នេះពិតជាគុជមេឡូពិតប្រាកដមែនព្រមទាំងចិញ្ច្រ្ជាក្រដាស់បញ្ជាក់ឲ្យទៀតធ្វើឲ្យគូស្នេហ៍ទាំងពីរអ្នកភញផ្អើលជាខ្លាំងយ៉ាងណាមិញទាំងគូក៏បានឲ្យដឹងទៀតថាគុជមួយគ្រាប់នេះពិតជាពិបាករកណាស់វាជាគុជដ៏កម្រប៉ុន្តែបើមានអ្នកមកទិញខ្លួនក៏ចង់លក់ ព្រោះត្រូវដោះបំណុលដោយតម្លៃអាចមិនអោយក្រមតិចជាង1លៀនបាតឡើយចាសំនាងពិតជាមើលមិនឃើញមែនបងប្អូនក្របគុជមួយក្របតូចនេះមានតម្លៃគឺមិនក្រោម1លៀនបាតឡើយគឺពិតជាថ្លៃខ្លាំងមែនតើ ដោយខ្លួនបានហូបប៉ះនៅក្នុងសាច់ខ ճ ងដែលជារឿងសំនាងមើលមិនឃើញបងប្អូនណាបើយើងប្រហែលជាមិនចាប់អារម្មណ៍នោះទេអាចនឹងខ្ជិះចោលក៏ថាបានប៉ុន្តែបើសិនជាបងប្អូនញ៉ាំហើយប្រតែឃើញត្រូវតែទុកបងប្អូនណាដើម្បីស្វែងរកអ្នកជំនាញឲ្យមើលថាតើគឺជារបស់មានដំណ ্লাই ដែរឬទេចា៎អរគុណបងប្អូនទាំងអស់គ្នាទាក់ទងនឹងព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះសូមអរគុណសូមគោរពលា